Scoopy 026ថ្មីកេះពណ៌ប្រផេះប្រើជាមួយនឹង Smart Key របស់ក្រុមហ៊ុនស្អាតមែនតែនបងបងចាឲ្យបងបងណាដែលខ្លះដែលស្រឡាញ់ជាមួយនឹងម៉ូតូពណ៌ប្រផេះនេះក្បិតម្នាក់មួយមើលចាមកឥឡូវថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងបន្តិចណាស្អាតខ្លាំងមែនតែនបងបងអើយសំខាន់ក៏លិបមែនតែនពណ៌ពណ៌ប្រផេះហើយបងបងណាដែល fan ពណ៌ប្រផេះអញ្ជើញមកមកចាតម្លៃអីត្រឹមតែ3000ដុល្លារបន្តិចបន្តួចទេចាហើយសំខាន់បានម៉ូតូប្រើជាមួយនឹង Smart Key ទៀតហើយម៉ូតូនេះក៏របស់ក្រុមហ៊ុនដែរអូននេះបង្ហាញលេខសាច់កាតែជូនលេខតួលេខម៉ាស៊ីនអក្សរ KT គឺម៉ូតូរបស់ក្រុមហ៊ុនណាបងណាចាមានការធានាជូនរយៈពេល2ឆ្នាំមកទៅលើគ្រឿងម៉ាស៊ីនចាហើយបើសម្រាប់ម៉ូតូថ្មីនេះដែរបើសិនជាបងបងបងរំលោះឬក៏ទិញដាច់គឺខ្ញុំថែមជូនជាមួយនឹងផ្លាកលេខភ្នំពេញលេខពិសេសជូនបងមួយទៀតសំខាន់កែតគ្រីគឺជាឈ្មោះរបស់បងបងតគ្នាផ្ទាល់ហើយបើសិនជាចាប់អារម្មណ៍ទៅលើសេវាកម្មបងរំលោះ chat ឯកសារមកបានអ្នកធ្វើការសូមឯកសារ3មុខអ្នករស់ស៊ីសូមឯកសារ2មុខហើយបើមានចង្អុលអីបន្ថែមអញ្ជើញមកដល់ទីតាំងហាងផ្ទាល់មើលម៉ូតូជាក់ស្ដែងសួរពីការបង់ប្រចាំខែOK ការបង់យើងដាក់ពាក្យយកតែម្ដងចាជាមួយនឹង Scoopy 26ថ្មីកេះពណ៌ប្រផេះនេះហ่าបងបងចាbye bye.